ិតនោះវាមានតែតមានគូវាមានឆ្វេងវាមានស្ដាំវាមានថ្ងៃវាមានយប់វាមានល្អវាមានអាក្រក់វាមានសុខវាមានទុក្ខវាមានជួបវាមានព្រាត់អញ្ចឹងវាទៅអញ្ចឹងហើយយើងអត់អាចចង់បានមួយហើយប្រកែកមួយបានទេច្បាប់ធម្មជាតិតែយើងជួបយើងព្រាត់ហើយมันអាចខាត់បានទេមិនដឹងថាគេទៅមុនយើងទៅមុនគេបានកូនមកមិនដឹងថាកូនស្លាប់មុនយើងឬយើងស្លាប់មុនកូនខាត់มันបានទេអញ្ចឹងបើយើងហ៊ានទទួលមួយចាំបាច់ត្រូវតែបង្កើនស្មារតីថាខ្ញុំនឹងជួបរឿងមួយទៀតនៅបុថាននឹងប្រទេសមួយនៅជាប់រវាងចិននិងឥណ្ឌាប្រជាជនគេនឹងអត់ភ័យខ្លាចស្លាប់ទេដល់តែគេអត់ភ័យខ្លាចស្លាប់គេទៅជារស់បានយូរទៅវិញដល់យើងអ្នកភ័យខ្លាចស្លាប់នេះគឺជាអាយុខ្លីជាងគេវិញថាម៉េចបានគេមិនភ័យខ្លាចស្លាប់មកពីគេគិតថាតែមានកើតថ្ងៃណាមួយគង់តែនឹងស្លាប់ជាធម្មតាគេមិនភ័យរឿងស្លាប់ថាស្លាប់គឺជាធម្មជាតិនៃជីវិតអញ្ចឹងដល់ពេលគេព្រមទទួលអញ្ចឹងវាទៅជារឿងសប្បាយចិត្តទៅវិញដល់ទៅពេលសប្បាយចិត្តវាទៅជារស់បានយូរទៅវិញថាបើឧទាហរណ៍ថាបើយើងជិះកង់វិញណាយើងជិះកង់បើថាវាដើម្បីឲ្យកង់ជីវិតហ្នឹងវាទៅមុខវាតលឲ្យយើងទៅមុខទៅយើងចេះតែជិះទេកលក្ខលុកអីតិចតួចចេះតែរក្សាលំនឹងអីហ្នឹងទៅដើម្បីកង់ហ្នឹងទៅមុខយើងមិនអាចផ្អៀងទៅឆ្វេងពេកឬក៏ទៅស្ដាំពេកទេប្រការណាផ្អៀងទៅឆ្វេងពេកទៅស្ដាំពេកកង់ហ្នឹងនឹងដួលហើយយ៉ាងណាក្នុងជីវិតហ្នឹងបើទោះជាជួបរឿងល្អក៏ដូចគុំជូគុំអូក៏ឆាត់ក៏ឆេងពេលរស់ស៊ីបានទៅពេលឡើងបនឡើងសាក់ទៅជប់លៀងហៅគ្នារាប់រយតក់មកយ៉ាងទៅដល់ពេលគាត់ជួនឯងរស់ស៊ីខាតឬក៏គេទម្លាក់ទម្លែងទៅចាប់ដើមទុកតូចចិត្តផឹកស៊ីអីទៀតហើយអាហ្នឹងមានន័យថាយើងផ្អៀងទៅខាងឆ្វេងពេកទៅខាងស្ដាំពេកហើយហ្នឹងជីវិតយើងអត់បានសុខទេអញ្ចឹងដើម្បីរក្សាលំនឹងជីវិតតើឡើយដូចកង់អញ្ចឹងកុំផ្អៀងទៅខាងឆ្វេងពេកកុំផ្អៀងទៅខាងស្ដាំពេកហើយរៀនទទួលទាំងសងខាងបើរឿងល្អកើតឡើងក៏យើងហ៊ានទទួលហើយបើរឿងអាក្រក់កើតឡើងក៏យើងថាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងហើយរកវិធីដោះស្រាយទៅហើយដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅអស់ហើយដោះហើយអស់ពីសមត្ថភាពទៅហើយបើដោះហើយវាដោះវាមិនចេញទៀតគូវាមិនដឹងទៅធ្វើម៉េចព្រមល្មមតាមសមត្ថភាពដែលយើងធ្វើបានទៅវាមិនសូវខាតຕົកដែរយើងតោះតែចេះព្រមទទួលទាំងសងខាងទាំងថ្ងៃទាំងយប់ទាំងឆ្វេងទាំងស្ដាំទាំងល្អទាំងអាក្រក់ក្នុងជីវិតហ្នឹងហើយបើជួបរឿងមិនល្អដោះស្រាយអស់ពីសមត្ថភាពទៅហើយយើងញញឹមនឹងសមត្ថភាពដែលយើងអាចដោះស្រាយបានហ្នឹងអរគុណច្រើនខ្មែរយើងមានពាក្យមួយដែលគេឮញឹកញាប់សទ្ធាបើឲ្យតែឮពាក្យសទ្ធាភាកច្រើនដឹងវាអស់លុយអហយបងប្អូនកូនចៅមានសទ្ធាជ្រះថ្លាចូលរួមអញ្ចឹងតើបើតែពាក្យសទ្ធាហ្នឹងបើបកប្រែឲ្យត្រឹមត្រូវទៅមានន័យថាសេចក្តីជ្រះថ្លាឬក៏ថាការជឿជាក់អីចឹងតើយើងច្បាស់លាស់បានយើងជឿជាក់យើងឃើញថាថ្លាបានយើងដឹងយើងសប្បាយចិត្តទៅរបស់នឹងថ្លាហ្មងយើងពេញចិត្តហ្មងរបស់នឹងគាត់ថាពេជ្រវិញវាថ្លាទឹកវិញវាថ្លាយើងមើលទៅច្បាស់ចឹងហ្មងសទ្ធាហ្នឹងវាមាន4ប្រភេទសេចក្តីជ្រះថ្លាឬក៏ការជឿជាក់ហ្នឹងទី1លោកហៅថាកម្មសទ្ធាហើយយើងធ្វើទៅវាបានល្អមែនយើងធ្វើល្អទៅវាសប្បាយចិត្តមែនយើងធ្វើល្អទៅវាបានប្រយោជន៍ដល់អ្នកទទួលនឹងមែនយើងជួយគេទៅចិត្តយើងក៏សប្បាយគេក៏សប្បាយទី2លោកហៅថាផលសទ្ធាមានន័យថាអារបស់ល្អហ្នឹងពូជល្អហ្នឹងវាគង់តែនឹងបានផលមកឯងឧទាហរណ៍បើយើងយកស្រូវទៅព្រោះក្នុងស្រែយើងច្បាស់ណាស់ថាស្រូវហ្នឹងនឹងផ្ដល់ផលមកវិញណាយ៉ាងណាអំពើល្អដែលយើងធ្វើហ្នឹងណាយើងច្បាស់លាស់ហ្មងថាអំពើល្អហ្នឹងនឹងបានផលត្រឡប់មកវិញល្អទី3កម្មសក្តាសធាប្រែថាថាសត្វលោកនេះប្រព្រឹត្តទៅតាមអំពើដែលខ្លួនបានធ្វើបើយើងធ្វើល្អទៅទ
បាត់តែពេលខ្លះធ្វើល្អនោះវាមើលងាយបានផលឯងប៉ុន្តែវាមិនបាត់ទៅណាទេវាឧបមាដូចជាថាយើងព្រោះស្រូវនៅក្នុងស្រែវាមិនមែនព្រោះថ្ងៃហ្នឹងស្រាប់តែស្អែកបានទេវាត្រូវការបើស្រូវស្រាល3ខែបើស្រូវធ្ងន់6ខែបើដាំស្វាយ3ឆ្នាំបានផលមកវិញអញ្ចឹងបាទអំពើល្អហ្នឹងក៏អញ្ចឹងដែរហើយអំពើអាក្រក់ហ្នឹងយើងមើលទៅជួនកាលពេលខ្លះលួចគេវាបានមែនក៏ហក់គេរស់ស៊ីមានឆាប់មែនប៉ុន្តែវាមិនអញ្ចឹងរហូតទេវាដល់ពេលណាមួយគេដឹងថាមនុស្សនឹងកុហកបោកប្រាស់គេឈប់រស់ស៊ីជាមួយឬក៏ថ្ងៃក្រោយទៅគេចាប់បានគេចាប់ដាក់គុកដាក់ច្បាក់អីអញ្ចឹងទៅគេបើមិនអញ្ចឹងទេគេស្អប់អញ្ចឹងទៅអ្នកស្រុកអ្នកភូមិអញ្ចឹងទៅមនុស្សអក្រក់ភាសាផលលោកហៅកម្មសកតាសធាដល់ទី4លោកហៅថាបថាកតពោធិសធាសធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែមិនមែនឲ្យជឿទាំងងឹតងងល់ទេព្រះអង្គបង្ហាញផ្លូវទៀតថាធ្វើម៉េចដើម្បីបានត្រាស់ដឹងនឹងប្រាប់ទៅទៀតហើយបើប្រឹងទៅគង់បានត្រាស់ដឹងដោយព្រះអង្គឯងឧទាហរណ៍ថាម្ដាយចឹងចាស់ធ្លាប់ទៅអាមេរិកគាត់ប្រាប់ថាអាមេរិកនឹងចេះចេះចេះយើងមិនបានទៅដល់ទេប៉ុន្តែយើងជឿថាម្ដាយមិនកុហកយើងទេយើងត្រឡប់មកវិញឬថាពាក្យថាសទ្ធាកុំឲ្យយល់ច្រឡំថាឲ្យទៅសទ្ធាអស់លុយសទ្ធានឹងប្រែមកវិញថាសេចក្តីជ្រះថ្លាការជឿជាក់ប៉ុន្តែយើងដឹងច្បាស់យើងយល់ច្បាស់ហើយហ្នឹងយើងមានសទ្ធាថាឧទាហរណ៍ថាយើងជឿថាបើយើងប្រឹងរៀនទៅយើងនឹងប្រឡងជាប់ហើយនឹងមានការងារធ្វើហ្នឹងគ្រាន់តែឧបមាយ៉ាងណាសទ្ធានឹងជឿជាក់ក្នុងអំពើល្អដឹងថាអំពើល្អហ្នឹងនឹងផ្ដល់ផលល្អត្រឡប់មកវិញហើយអំពើអាក្រក់ពិតជាថ្ងៃណាមួយផ្ដល់ផលអាក្រក់ត្រឡប់មកវិញមានសទ្ធាជឿជាក់អញ្ចឹងនាំឲ្យយើងឈប់ធ្វើអំពើអាក្រក់ហើយសាងតែអំពើល្អហើយអរគុណច្រើនពេលយើងធ្វើបុណ្យធ្វើទានម្ដងយើងតែងតែឧទ្ទិសកុសលដល់បុព្វការីជនមានតាមដានជាដើមណាប៉ុន្តែកុំឲ្យយល់ច្រឡំថាឲ្យលោកសូត្រធម៌ទិញឲ្យឬក៏ឲ្យអាចារ្យឧទ្ទិសឲ្យលោកគ្រាន់តែឲ្យពោយើងទេប្រគេនចង្ហាន់លោកទៅលោកឲ្យពោតែសូមវិញ្ញោមបានសុខប៉ុណ្ណឹងទេប៉ុន្តែអ្នកដែលមានទូនាទីឧទ្ទិសគឺកូនចៅអ្នកដែលជាម្ចាស់ដើមទានណាកុំឲ្យរវល់ពេករហូតដល់ភ្លេចឧទ្ទិសបុណ្យដល់គាត់ហើយពាក្យឧទ្ទិសមិនជាពិបាកទេបើអាចចាំភាសាបាលីបានក៏ល្អប៉ុន្តែមិនចាំទៅចាំតែភាសាខ្មែរក៏បានភាសាបាលីលោកថាទីទាំងវោញាតិណាហោតុសុខិតាហោតុញាតយោទាននេះចូលមានដល់ញាតិឡាយសូមញាតិឡាយបានដល់ទៅសេចក្តីសុខចុះគាត់តែប៉ុណ្ណឹងតាំងចិត្តថាទៅហើយបើថាឲ្យទឹកឲ្យចំឈ្មោះទៅក៏បានដែរសូមបន្តិចប៉ុននេះជូនដល់អ្នកម្ដាយឈ្មោះសុកសៅអញ្ចឹងសូមអ្នកម្ដាយមកអនុមោទនាប៉ុណ្ណឹងទៅក៏បានដែរហើយកុំគិតថាលោកនឹងអ្នកឲ្យទឹកឲ្យមែនទេហើយកុំគិតថាចាននេះឲ្យទឹកមែនទេយើងខ្លួនឯងនឹងអ្នកឲ្យទឹកបានពេញអង្គជាការធ្វើតេកេណានុទានឬក៏ធ្វើប៉ុនជូនឧបការីជនមានមេត្តាមេត្តាជាដើមណាអនុមោទនាឯពីអានិសង5របស់ភិក្ខុអ្នកក្រាលគ្រងកឋិនហ្នឹងអញ្ចឹងពិបាកយល់តិចញាតិញោមប៉ុន្តែខ្ញុំថាព្យាយាមធ្វើឲ្យងាយយល់មានទី1លោកហៅថាអនាមន្តចារោហ្នឹងមានន័យថាបើជាធម្មតាលោកគេនិមន្តទៅឆាន់នៅណាហើយហើយស្រាប់តែលោកដើរទៅកន្លែងផ្សេងអត់ទៅឆាន់កន្លែងគេហ្នឹងហើយលោកអត់បានប្រាប់គេអាហ្នឹងត្រូវអបັດបាជិទ្ធិអាប៉ុន្តែបានអានិសង្កថាហ្នឹងគេនិមន្តលោកម្ចាស់មន្តឆាន់ថ្ងៃត្រង់ចាប់បើលោកមានកិច្ចអីទៅណាសិនទៅផ្ទះអ្នកណាមួយសិនមុននឹងមកផ្ទះហ្នឹងអាហ្នឹងលោកបានអានិសង្កថាហ្នឹងអត់អីទេបាច់លាបាច់ប្រាប់ពីណាក៏បានដែរប៉ុន្តែត្រូវតែនៅមកឆាន់ផ្ទះគេនឹងដដែលអាហ្នឹងលោកហៅថាអនាមន្តចារោមួយទៀតលោកហៅថាអសមាទានចារោមានន័យថាជាធម្មតាវិខុសងនឹងត្រូវតែស្ពាយស្បងស្បៃត្រីជីវលនឹងតាមខ្លួនរហូតហ៊ានតែបាត់មកយប់ណាថ្ងៃរះឡើងនៅឆ្ងាយពីខ្លួនត្រូវបាត់ហើយត្រូវបាត់បាយតិយៈប៉ុន្តែដោយសារអានិសង្កថានឹងរយៈពេល5ខែនោះលោកអាចនៅឆ្ងាយពីស្បងស្បៃត្រីជីវលបានបាច់ស្ពាយសំពីងសំពងទៅតាមខ្លួនឯងអានឹងអសមាទានចារោទ
ី3លោកហៅថាគណៈភោជនាមានន័យថាលោកអាចឆាន់របស់ដែលគេនិមន្តចំពោះឧទាហរណ៍បើតាមធម្មតាតាហ៊ានតាញោមណាមកមុនលោកចាស់ឆាន់កន្ទាវលោកចាស់មុនឆាន់បាយស្រូបលោកចាស់មុនឆាន់នំបញ្ចុកហ៊ានតានិមន្តអញ្ចឹងចំ4អង្គលោកទៅឆាន់ទាំង4អង្គនឹងត្រូវអាបត្តិបាយតិយៈបាទដោយសារអានិសង្កថាញោមឯគាត់មិនដឹងកិច្ចវិន័យហ្នឹងគាត់មុនណោះលោកចាស់មុនឆាន់បាយឆាមុនឆាន់កន្ទាវអីចឹងមុន4អង្គទៅដោយអានិសង្កថាហ្នឹងលោកអត់ត្រូវអាបត្តិទេអាហ្នឹងទី3ដល់ទី4លោកហៅថាយាវតតថជ័យវរាំងមានន័យថាលោកអាចទុកដាក់ជីវរហ្នឹងបានយូរជាធម្មតាជីវរថ្មីបើលោកបានមកមិនអាចទុកចោលដោយមិនបានធ្វើអធិដ្ឋានកັບបន្ទុនឹងបានទេត្រូវតែធ្វើអធិដ្ឋានកັບបន្ទុតែទុកចោលលើសពី10ថ្ងៃទៅរបស់នឹងជានិស្សគីលោកត្រូវអបត្តាចិត្តជាទៀតប៉ុន្តែសារអានិសង្កថានឹងលោកអាចទុករបស់នឹងបាន5ខែដោយមិនចាំបាច់ធ្វើកັບបន្ទុមិនចាំបាច់ធ្វើអធិដ្ឋានក៏បានដែរប៉ុន្តែហួសពី5ខែទៅត្រូវតែធ្វើបើមិនធ្វើរបស់នឹងជានិស្សគីត្រូវបោះចោលហើយហើយត្រូវអបត្តាចិត្តជាទៀតដល់ទី5និយាយពីអានិសង្ឃមួយគឺថាជីវរដែលកើតនៅក្នុងវត្តហ្នឹង5ខែហ្នឹងអ្នកណាយកជីវរមកគេនស្អីស្អីហ្នឹងគឺថាអង្គហ្នឹងត្រូវតែមានសិទ្ធិទទួលចំណែកជីវរហ្នឹងមិនអាចឲ្យលោកអត់បានទេអញ្ចឹងជាអានិសង្ឃទី5ដែលខុសសង្ឃទទួលបានក្រោយពីការក្រាក្រោកថានហើយនិយាយឲ្យសាមញ្ញមកទាំង5ហ្នឹងហាក់ដូចជាថាជារង្វាន់លើកទឹកចិត្តដែលលោកខំប្រឹងប្រែងបានចាំវស្សា3ខែដោយត្រឹមត្រូវហើយបានក្រាក្រោកថានហ្នឹងដោយតាមធម៌តាមវិន័យទៀតទើបលោកបានទទួលអានិសង្ឃទាំង5ហ្នឹងអនុមោទនាមានអ្នកខ្លះថាក្មេងធ្វើកថានហ្នឹងនាំឲ្យអាភ័ពហើយអ្នកណាទៀតថាមិនទាន់មានកូនការទេមិនទាន់ឲ្យទេកថានថាថាអ្នកដែលថានឹងទេអភ័ពព្រោះអត់បានធ្វើពើល្អអត់បានធ្វើបន់ហើយថែមទាំងបន្ទុចបង្អាក់គេមិនឲ្យធ្វើបន់ទៀតហ្នឹងបាបហើយបាបធំបណ្ដោយយល់ខុសល្ងងខ្លួនឯងហើយបន្ទុចបង្អាក់គេមិនឲ្យធ្វើល្អនឹងទៀតបើយើងឧបមាថាកូនយើងរៀនសូត្រប៉ាកែបើក business បានតាំងពីក្មេងតើហើយម្នាក់ទៀតល្ងងហើយមកបានបើក business ខ្លួនឯងអាយុ40-50ទៅសួរទៅពីណាគឺលឿនពីណារីចម្រើនជាងមានតែក្មេងដែលគេបើកមានបទពិសោធន៍ច្រើនក្នុងជីវិតតែគេរស់ស៊ីបានលឿនជាងហើយអ្នកចាំចាស់ចាំបើក business ហ្នឹងរស់ស៊ីមិនទាន់គេយ៉ាងណាអ្នកដែលបានធ្វើអំពើល្អពីក្មេងទៅហ្នឹងហើយជាអ្នកមានសំណាងហើយពីព្រោះបានសាងអំពើល្អពីក្មេងទៅបានគ្រប់ដល់រតនត្រ័យចេះធ្វើទៀនប៉ុន្តែក្នុងជីវិតហ្នឹងវាតែងតែមានរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតារឿងទៅស្រាប់គ្រោះថ្នាក់បែកបាក់សួរថាគឺកថាហ្នឹងនាំឲ្យគ្រោះថ្នាក់បែកបាក់អញ្ចឹងវាមិនអាចទេបើយើងដាំពូជដូងវាមិនដែលបានផ្លែស្វាយទេផលរឿងអាក្រក់ហ្នឹងគ្រោះថ្នាក់ហ្នឹងវាជាផលបាបហ្នឹងអញ្ចឹងទីយើងធ្វើបាបពីកាលមកវានាំឲ្យទទួលបានផលបាបហ្នឹងមកប៉ុន្តែឬយើងធ្វើបន់វាមិនអាចទៅជាបានផលអាក្រក់មកវិញបានទេអញ្ចឹងយើងកុំយល់ច្រឡំអ្នកដែលបានចាប់ដើមធ្វើអំពើល្អតាំងពីក្មេងទៅជាមនុស្សមានសំណាងជាមនុស្សអាចរីកចម្រើនក្នុងជីវិតជាមនុស្សមានទឹកចិត្តល្អជាមនុស្សបើនិយាយពីដៃឆក់វិញដៃឆក់ល្អល្អមកចូលក្នុងជីវិតហ្នឹងប៉ុន្តែបើឧទាហរណ៍ថាបើវាមានរឿងមិនល្អកើតឡើងក្នុងជីវិតក៏យើងកុំយល់ច្រឡំថាវាដោយសារតែធ្វើកថានឹងបានអញ្ចឹងមិនមែនទេអារឿងអាក្រក់វាជារឿងផលបាបឬយើងធ្វើបន់វាជារឿងបន់របស់យើងហើយនឹងមានពេលឲ្យផលក្នុងជីវិតនេះក្តីក្នុងទៅខាងមុខទៀតក្តីយើងមិនដឹងទេប៉ុន្តែអ្វីដែលជាពូជល្អយើងបានធ្វើរួចហើយយើងសប្បាយចិត្តនឹងអំពើល្អដែលយើងបានធ្វើរួចហើយកុំស្ទាក់ស្ទើរកុំទទួលការទុច្ចរិតពីអ្នកដទៃធ្វើបន់ពីឡើងទៅ